បាទខ្ញុំបាទសូមគោរពនឹងជំរាបសួរសាជាថ្មីបាទសូមស្វាគមន៍មកកាន់ការសិក្សានៅ Python Programming Language បាទបន្តទៀតអញ្ចឹងនៅក្នុងវគ្គនេះគឺប្រធានបទខ្ញុំនឹងធ្វើការលើកចូលនៅ message ដែលយើងប្រើប្រាស់នៅក្នុង set ពីព្រោះ set នេះវាចាស់គឺបងមិនបានដឹងអីពីរបៀបយ៉ាងម៉េចទៅ say យ៉ាងម៉េច access យ៉ាងម៉េចក៏ប៉ុន្តែនៅ message បាទព្រោះថាវាដូច delete ដែរចំទៅមាន add មាន update មាន clear មាន remove អីមិនអញ្ចឹងឯង message ទាំងអស់នោះគេប្រើយ៉ាងម៉េចបាទខ្ញុំនឹងធ្វើការលើកយកមកបង្រៀនបាទនៅក្នុងវគ្គនេះអរអញ្ចឹងខ្ញុំ execute លើវាអត់មានរឿងអ្វីកើតឡើងទេហើយបើសិនខ្ញុំចង់ print ទាំងអស់ទេខ្ញុំនិយាយថាវាជា set ចេះបាទដល់ពេលខ្ញុំคลิกទៅលើ Khmer.python វានឹងធ្វើការ print sound នៅទាំងអស់ខ្ញុំនេះអូខេហើយនៅក្នុងវគ្គចាស់ខ្ញុំដូចជាអត់បានធ្វើនៅ for loop បាទអញ្ចឹងដល់ពេលយើង loop through បាទនៅ raw data type ដែលនៅក្នុង set របស់យើងធម្មតាបើយើងនិយាយថា for I iteration in set colon print នៅ I ដែលជា iteration របស់យើងនេះអូខេហើយបើសិនខ្ញុំ execute លើគឺថាវា loop through នៅ raw data type ទាំងអស់ចូលមកយើងបាទតាមគឺថា perfect ឥឡូវយើងចូលមកកាន់ message យើងបន្តិចអញ្ចឹង message ដំបូងគេដែលខ្ញុំចង់លើកយកមកបង្រៀនបងប្អូនអរគ្នាបានក្នុងថ្ងៃនេះគឺ which is add តាមធម្មតាយើងមាននៅ data type ចំនួន4ដែលនៅក្នុង set របស់យើងនេះហើយខ្ញុំចង់ add នៅ data type បន្ថែមផ្សេងទៀតតែ1ឬក៏2ទៅតាមហ្នឹងអញ្ចឹងដើម្បីយើង add បើយើងប្រើនៅ which is message add ហើយយើងនិយាយថា set.add នៅ which is data type ដែលយើងត្រូវ add យើង add នៅយើងអាចនិយាយថា add នៅ string ក៏បានបាទឬក៏យើងអាចនិយាយថានិយាយពី integer ក៏បានបាទឬក៏យើងអាចនិយាយពី float ក៏បានឬក៏យើងអាចនិយាយពី bool ក៏បានបាទឬក៏យើងអាចនិយាយអំពីwhich is complex បាទនិយាយអំពី complex ក៏បាននិយាយទៅទាំងអស់នៅក្នុងហ្នឹងខ្ញុំនឹងនិយាយអំពី bool បន្តិចចុះដោយសារនៅក្នុង set របស់យើង data type វាមាន bool មួយឯងប៉ុន្តែ false ខ្ញុំចង់ add នៅ true មួយទៀតបញ្ចូលតែនិយាយថា true ទេអូខេហើយខ្ញុំនឹងធ្វើការ print out ឥឡូវនេះសួរថាយើងមាន data type ប្រមាណបាទដូចខ្ញុំនិយាយថា set អូខេខ្ញុំ print out លើគេថាជាងនេះយើងមាន false យើងមាន true ហើយ bla bla ទៅតាមឥឡូវយើងមាន data type បើចំនួន5ក្នុងហ្នឹងគេថា perfect ហើយ so that ចុះបងយើង add បន្តទៀតបានអត់យើង add បន្តទៀតបានដោយសារយើង copy set.add នេះយើង copy ហើយ pass មកបន្តអញ្ចឹងបាទ set data type តាមហ្នឹងកន្លែងខ្ញុំនិយាយថា1 2 3កន្លែងខ្ញុំ string ខ្ញុំនិយាយថាខ្មែរកន្លែងខ្ញុំ add នៅ conflict មួយចុះដូចខ្ញុំនិយាយថា just 1 complex ហើយខ្ញុំ add នៅ float បន្តទៀត which is 0. ឬក៏ដក 0.2 ហើយនៅខាងក្រោមនេះខ្ញុំនឹងធ្វើការនិយាយនៅព្រោះយើងមាននៅ float បាទជា 0.5 អូខេហើយបើខ្ញុំ press play លើគេថា bam យើងមានទាំងអស់មកចប់ទៅតាមហ្នឹងគេថា perfect បាទសិតតែ data type ទាំងអស់អូខេអញ្ចឹងសូមបងប្អូនបានយល់បាន add message នេះហើយយើងនឹងបន្តទៀតបាទយើងបន្តទៀតនៅwhich is message ក៏ប៉ុន្តែខ្ញុំជឿថាបងប្អូនប្រកាសជាឆ្ងល់បាទថងមួយហេតុអីក៏នៅរាល់ពេលដែលខ្ញុំ add នៅ data type ផ្សេងចូលទៅក្នុង data type ចាស់ data type ដែលជា set របស់យើងចាស់ហេតុអីក៏វា random ហេតុអីក៏វាមិន add ដូច list ពីព្រោះថាខ្ញុំជឿថាបងប្អូនឆ្ងល់ហើយហ្នឹងចាំខ្ញុំចង់បញ្យល់បន្តិចថងថាយើងមាន for យើងមាន 1 2 3 5យើងមាន hello world យើងមាន 0.15 អញ្ចឹងបាទបើសិនជាបងប្អូនមើលឥឡូវគឺថាឃើញខុសគ្នាយើងមាន for ហើយត្រូវ 1 2 3 4 5 hello world 0.15 មិនទៅក៏ប៉ុន្តែវាទៅជា for ហើយ true 0.15 ហើយខ្មែរវិញវាទៅជាអញ្ចឹងវិញហើយ roll data type ទាំងអស់វាទៅជាលក្ខណៈមួយ random
បាទអាហ្នឹងគឺមកពីបញ្ហាគឺវាមកពីចេះដោយសារតែ set នេះបាទគឺវាជា data ថៃបាទវាមិនមែនជា list បើសិនជាវាជា list បាទបើសិនជាវាជា list គឺខ្ញុំចង់ពីព្រោះថាអាហ្នឹងខ្ញុំបានបញ្ចូលបងប្អូនវិញមិនចឹងតាំងពីអាចារ្យមកពីព្រោះថា set ហើយនឹង list នេះគឺវាខុសគ្នា set ហើយនឹង dictionary គឺខុសគ្នាបាទគឺការប្រើវាដូចគ្នាទេពីព្រោះថារាល់ពេលដែលយើង access នៅ set គឺយើងត្រូវតែដឹងបាទ data ថៃដែលនៅក្នុងហ្នឹងបាទដូចខ្ញុំបាននិយាយតាំងពីវគ្គចាស់អញ្ចឹងនៅពេលដែលយើងចង់ access គឺយើងដល់តែយើងដឹងអញ្ចឹងរាល់ពេលដែលយើង add នៅ data ថៃថ្មីបញ្ចូលមិនថាវា random វាមិនសំខាន់បាទវាមិនសំខាន់ទេសំខាន់នៅពេលដែលយើង access វាយកមកប្រើឲ្យតែយើងដឹងគឺយើងអាច access វាយកមកប្រើបានអញ្ចឹងយើងមិនបាច់ចាំបាច់ដឹងថាឲ្យមាន key ដូច dictionary យើងអត់មានចាំបាច់ដឹង element ដូច list បាទមិនអញ្ចឹងពីព្រោះ list យើងត្រូវដឹងពី element ដើម្បីយើង access យកមកប្រើហើយ dictionary យើងត្រូវមាន key បាទបានយើង access យកមកប្រើបានក៏ប៉ុន្តែ set នេះគឺឲ្យតែយើងដឹងថានៅខាងក្នុងនឹងមានអីបាទមាន data ថៃប្រភេទអីឲ្យតែយើងដឹងគឺយើងអាច access វាភ្លាមបំពេញយកមកប្រើមកអានឹងវាជារឿងមួយដែលល្អបាទដូច្នេះបានជាការដែលយើង add បាទនៅរាល់ data ថៃដែលនៅខាងក្រៅនេះចូលទៅកាន់ set ចឹងឲ្យបានវា random បាទអញ្ចឹង random គឺមិនសំខាន់ទេសំខាន់ឲ្យយើងដឹងថានៅខាងក្នុងនឹងមានអីយើងអាច access មកប្រើបានអូខេអញ្ចឹងសារបងបានយល់អំពី add ខ្ញុំនឹងធ្វើការចាប់ចូលទៅកាន់ remove បាទ so កន្លែងនេះបាទយើង so basically set កន្លែងនេះ set.remove message នេះ so set.remove message នេះគឺមានន័យថាវានឹងធ្វើការ remove បាននៅ which is នៅ data ថៃដែលនៅក្នុង set ហើយនៅពេលរាល់ពេលដែលយើងចង់ remove នេះលុះត្រាតែយើងដឹងថា data ថៃ set មួយណាដែលយើងចង់ remove ជាឧទាហរណ៍បាទជាឧទាហរណ៍ for នេះគឺជា bool 1.5 នេះគឺជា integer hello world នេះគឺជា string 0.15 នេះគឺជា float មិនចឹងដូច្នេះហើយwhich is data ថៃរបស់ set នេះគឺរាល់ពេលដែលយើងចង់ remove ហើយយើងមិនអាចនិយាយថា set.remove ជាឧទាហរណ៍ថាខ្ញុំចង់ remove នៅ for នេះមួយអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំមិនអាចនិយាយថា set.remove bool ជាបានទេបាទអាហ្នឹងវាជារឿងមួយខុសបាទខ្ញុំមិនអាចនិយាយថា remove bool ចឹងបានទេខ្ញុំត្រូវតែនិយាយថា which is condition របស់វាដូចថាbool condition របស់វាគឺ false ឬក៏ true មិនចឹងអញ្ចឹងគឺខ្ញុំត្រូវតែនិយាយថា false ឬក៏ true ទៅតាម data ថៃដែលនៅក្នុង set ហ្នឹងអញ្ចឹងខ្ញុំចង់ដូចតើខ្ញុំចង់ remove នៅ false នេះគឺខ្ញុំត្រូវតែខ្ញុំមិនបាននិយាយថា bool យ៉ាងម៉េចទេខ្ញុំត្រូវតែនិយាយថា which is false ចេះបាទ false ឬក៏វាមាន true ខ្ញុំនិយាយថា remove នៅ true ចោលអូខេអញ្ចឹងបើសិនខ្ញុំឧទាហរណ៍ថាប៉ុណ្ណឹងឧទាហរណ៍ថាបើសិនខ្ញុំ execute នៅ Khmer ឬ Python ឥឡូវគឺថាវា remove បាននៅ false ចេញឃើញបាទវា remove នៅ false ចេញពី data which is data ថៃ set របស់យើងនេះអូខេហើយម្ដងទៀតបើសិនខ្ញុំចង់ remove នៅ hello world នេះគឺខ្ញុំត្រូវនិយាយថា single quotation mark ហើយនិយាយថា hello world បាទកន្លែងនេះគឺវានឹងធ្វើការ remove បាទនៅ hello world ហ្នឹងចេញពី set ឲ្យយើងអូខេ perfect ឲ្យ message ដែលខ្ញុំចង់បាទលើកយកមកបន្តទៀតគឺមានឈ្មោះថា clear បាទហើយនៅពេលខ្ញុំនិយាយថា clear បើទោះជាខ្ញុំមិនបញ្យល់ក៏បងប្អូនប្រកាសជាដឹងឲ្យ clear នេះមានន័យថាប្រកាសជា remove ទាំងអស់ហ្នឹងឯងបាទប៉ុន្តែគឺប្រកាសជា remove ទាំងអស់បើសិនជាខ្ញុំexecute ឡើងដល់ណាននិយាយទៅ set អូខេដោយសារ remove ទាំងអស់អូខេយើងចាប់ចូលទៅកាន់ message បន្តទៀត message បន្តទៀតគឺ is going to be update បាទ so basically update នេះគឺអញ្ចឹងបាទ update នេះគឺយើងទាមទារឲ្យយើងមាននៅ data ថៃ which is set ចំនួន2មានន័យថាវានឹងធ្វើការ update ពីdata ថៃ set ទី2ចូលមកកាន់ data ថៃ set ទី1ឧទាហរណ៍ថាឥឡូវយើងមាន set ខាងលើនេះមួយណា set ចេះខ្ញុំនិយាយថា set 1នេះ
ហើយខ្ញុំនឹងធ្វើការ copy ហើយ paste ចូលដាក់ខាងក្រោមនេះហើយកន្លែង set 1ខាងក្រោមនេះមានថា set 2 ហើយ for នេះដោយជំនិយាយថាខាងលើ for និយាយថាខាងក្រោម true ខាងលើ 125 នៅខាងក្រោមនិយាយថា 1234 ខាងលើ hello world ខាងក្រោមនិយាយថា hello x ហើយនឹងខាងលើ 0.15 ខាងក្រោមខ្ញុំនិយាយថា disco និយាយ 0.13 អញ្ចឹងដើម្បីយើង access សពទៅដើម្បីយើង update នៅ data type set which is ទី2ចូលមកកាន់ទី1គឺយើងនិយាយថាបើយើង set យើងនិយាយទី1មកយើងនិយាយថា set 1.update ផាសឲ្យនៅ which is set 2បាទដូចជា data type set 2នេះឲ្យយើងធ្វើការ print out បាទយើងធ្វើការ print out នៅ which is set 1ដែល which is ជា data type set ដែលយើងបាន update ហើយបើសិនយើង press play ឥឡូវបាទវាប្រកាសប៉ុណ្ណាបាទរាល់ data type ដែលនៅក្នុង set 2នេះវានឹងធ្វើការចាប់ចូលបាទមកក្នុង set 1នេះគេមានទាំងអស់គេល្អមែនតើអរអញ្ចឹងគេថានេះគឺជា message បើវានៅមានទៀតក៏ប៉ុន្តែ message បន្តទៀតបាទគឺជា message ដែលគេអត់ប្រើនិយាយចំបាទដូច្នេះmessage ដែលខ្ញុំមកលើកយកមកក្នុងថ្ងៃនេះបើនិយាយចំទៅគឺតែប៉ុណ្្នឹងបងប្អូនអរគ្នាបាទហើយនៅក្នុង set គឺនិយាយចំទៅ message វានៅមានទឹកដូចខ្ញុំបាននិយាយមុនហ្នឹងគឺប៉ុន្តែ message ទាំងអស់ហ្នឹងគឺ message ដែល picture គេអត់ប្រើដូច្នេះហើយក្នុង set បាទគឺចប់តែមកប៉ុណ្្នឹងហើយនៅក្នុងវគ្គក្រោយបាទយើងជួបគ្នាបាននៅអ្វីដែលយើងត្រូវសិក្សាបន្តទៀតអញ្ចឹងបាទ